ដោយសារតែដើរតាមផែនទីរបស់ព្រាយខ្លាទើបធ្វើឲ្យពួកគេមិនបានជួបព្រាយបិសាចខ្លាំងៗនោះឡើយប្រសិនបើជួបព្រាយបិសាចកម្រិតទាបពូនាគឲ្យបុស្បាវាយប្រហារដើម្បីលុតដំសមត្ថភាពនិងរៀនប្រើប្រាស់ត្បូងនាគប្រសិនបើជួបបិសាចរៀងកម្រិតខ្ពស់បន្តិចអូនខ្លាជាអ្នកចេញមកដោះស្រាយលុះត្រាតែបិសាចនោះខ្លាំងទៅពូនាគជាអ្នកដោះស្រាយតែម្ដងឥឡូវនេះពួកគេបានមកដល់ចំកណ្ដាលព្រៃឋានមហានគរហើយគឺជាពេលវេលាដែលរាជវាំងបុរាណផុសឡើងម្ដងទៀតហើយពួកគេទាំងអស់គ្នាកំពុងតែត្រៀមខ្លួននឹងជប់សម្រាកនៅចំកណ្ដាលព្រៃនោះដើម្បីត្រៀមខ្លួនចូលទៅក្នុងរាជវាំងបុរាណនោះរីឯបុស្បាវិញបានដើរលេងជុំវិញនេះក៏ស្រាប់តែបានឃើញរូងអាតកំបាំងមួយផុសឡើងបុស្បាក៏គិតថាតើរូងអាតកំបាំងនោះគឺជាអ្វីពួកគេក៏នាំគ្នាចូលទៅលុះពួកគេចូលទៅដល់ព្រាយខ្លាក៏បាននិយាយថានេះគឺជារូងភ្នំអាតកំបាំងដែលបានបាត់បង់ជាយូរណាស់មកហើយប៉ុន្តែមិននឹកស្មានថាវាផុសឡើងនៅថ្ងៃនេះនោះឡើយរូងអាតកំបាំងនេះគឺបានបន្សល់ទុកពីពួកអម្បូរមនុស្សវាគឺជាវិជារបស់ពួកអម្បូរមនុស្សដែលមានពីរប្រភេទគឺការការពារនិងការបំផ្លាញវិជានេះពួកមនុស្សហៅថាមន្តអាគមបព្វបរោះព្រាយខ្លារបស់យើងក៏បាននិយាយដែរថាវិជាទាំងនេះគឺគ្មាននរណាមើលយល់នោះឡើយពួកយើងមិនដឹងអំពីរបៀបវឹកហាត់នោះទេរីឯស្ដេចអ្នកវិញបន្ទាប់ពីដើរមើលវិជាទាំងអស់នេះខ្លួនក៏គិតដែរថាខ្លួនក៏មិនដឹងអំពីរបៀបវឹកហាត់នេះឡើយប៉ុន្តែបុស្បាវិញនោះក៏បាននិយាយថានាងហាក់ដូចជាមានអារម្មណ៍ស្និទ្ធស្នាលជាមួយនឹងវិជាទាំងនេះនាងបន្តទៀតថាការវឹកហាត់មន្តអាគមនេះនឹងធ្វើឲ្យធម្មពលកើនឡើងនិងអាចទម្លុះលំដាប់បានទៀតផងបន្ទាប់ពីនាងដើរមើលបានមួយជុំនាងក៏ប្រាប់ស្ដេចនាគនិងព្រាយខ្លាពីរបៀបវឹកហាត់ហើយពួកគេទាំងពីរនាក់ក៏បានសាកល្បងវឹកហាត់តាមបុស្បាប្រាប់រីឯបុស្បាវិញកំពុងតែដើរមើលនៅក្នុងរូងភ្នំនោះស្រាប់តែឃើញរង្វង់វេទមន្តមួយបន្ទាប់ពីនាងប៉ះវាស្រាប់តែនាងមកដល់រាជវាំងបុរាណនោះតែម្ដងនាងពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងតើមានរឿងអ្វីកើតឡើងចំពោះបុស្បាតើបុស្បាគឺជាអ្នកណាហេតុអ្វីបានជាសត្វមកសប្បាយចិត្តម្លេះនៅពេលដែលបុស្បាចូលមកដល់រាជវាំងបុរាណនោះសូមរងចាំតាមដានទស្សនាភាគបន្ត